ព្រៃមានចិត្តឯមត្រៃកម្ពុជានិងបន្តមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចតើបង្គួរលេីឡំតដល់ករណធារចាប់ពីថ្ងៃស្អាតដល់ចុងខែបាទមកចឹងភ្លៀងនៅតែបន្តធ្លាក់ច្រើននៅផ្នែកខ្លះនៃបណ្ដាខេត្តចាប់ពីថ្ងៃទី23ដល់ថ្ងៃទី29ខែវិច្ឆិកាមកយោងតាមការចុះផ្សាយរបស់ក្រសួងធនធានទឹកនិងបរិស្ថាននិយមបានជូនសេចក្តីបានមានសេចក្តីជូនដំណឹង មកស្ដីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី23បានដល់ថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2022មកជាស្ដែងតាមរយៈខ្លឹមសារបានចែងផ្សាយបើនៅក្នុងរយៈពេលមួយសប្ដាហ៍ទៅមុខនេះកម្ពុជានឹងទទួលឥទ្ធិពលពីសំពីតាបសកម្មបានចាប់តាំងពីថ្ងៃទី23ដល់ថ្ងៃទី24ខែវិច្ឆិការហូតដល់ បាទបន្តពីថ្ងៃទី24ទៅថ្ងៃទី29វិច្ឆិកាបាទបណ្ដាខេត្តភៀកខាងលើទទួលនៅអតិពលពីត្រនងសំពីតខ្ពស់បាទរាជធានីភ្នំពេញបណ្ដាខេត្តនៅតាមក្រោមបាទបន្តទទួលអតិពលពីច្រឡងសំពីតទៀបបាទស្ថានភាពបែបនេះនឹងធ្វើឲ្យភ្លៀងនៅតែបន្តធ្លាក់ជောបជាបន្តបន្តនៅលើផ្ទៃប្រទេសដោយក្នុងនោះបាទទី1គឺតំបន់តំនិបកណ្ដាល សាយន្តនភាព២បាទសាយន្តនភាពបព៌ាមាបាទមាន២23ដល់25អង្សា C បាទសាយន្តនភាពអតិបរមាមាន២32ដល់34អង្សា C បាទហើយនៅចន្លោះថ្ងៃទី23 24បាទអាចមានភ្លៀងគ្លាក់ក្នុងកម្រិតពីតិចទៅបង្គោលលាយឡំទៅដោយផ្គររន្ទះផងដែរបាទអញ្ចឹងនៅចន្លោះថ្ងៃទី25ដល់29បាទអាចមានភ្លៀងក្នុងកម្រិតតិចតួច បាទទី2គឺតំបន់កំពងរៀបបាទតំបន់កំពងរៀបសិតនភិទេបរមាមាន2បាទសំតោសិតនភិបៈបៈបរមាបាទមាន22ទៅ24អង្គសាសេបាទសិតនភិទេបរមាមាន2 30ទៅ32អង្គសាសេបាទហើយនៅចន្លោះថ្ងៃទី3ដល់ថ្ងៃថ្ងៃទី23បាទដល់ថ្ងៃទី24អាចមានភ្លៀងធ្លាក់ក្នុងកម្រិតខ្សោយទៅមធ្យមលាយឡំនឹងពករន្ទះ បាទហើយចន្លោះពីថ្ងៃទី25បាទដល់ថ្ងៃ29អាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតតិចតួចបាទមកអញ្ចឹងទី3គឺតំបន់សមតបាទតំបន់មួសមតបាទសីតុណ្ហភាពបព៌ាមានពី24ទៅ26អង្សាសេសីតុណ្ហភាពតិបារមាមានពី31ទៅ33អង្សាសេនៅចន្លោះថ្ងៃទី23 24អាចមានភ្លៀងធ្លាក់ក្នុងកម្រិតតិចតួចបង្គួរលាយឡំតដោយផ្គររន្ទះ បាទផ្ទៃសមុទ្រមានខ្យល់បក់ខ្លាំងនិងរលកសមុទ្រខ្ពស់បាទនៅក្នុងថ្ងៃទី25ដល់ថ្ងៃទី29អាចមានភ្លៀងធ្លាក់ក្នុងកម្រិតតៃតួយបាទបាទគុនសម្រាប់ការជួបរំទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទសម្រាប់អ ઠવા តនេះគឺបញ្ចប់ត្រឹមប៉ុណ្ណឹងបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត